ទស្សនីយអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចែករំលែកអំពីវិធីឆុងសូកូឡាទឹកដោះគោសម្រាប់កាយលេខ22ដូច្នេះដែរគ្រឿងផ្សំរបស់យើងមានដូចជាម្សៅសូកូឡាម៉ាកទីងហ្វុងឬក៏បូនចង់ប្រែម្សៅសូកូឡាម៉ាកណាក៏បានដែរជាមួយនឹងម្សៅទឹកដោះគោដោះគោស្រស់និងទឹកដោះគោខាប់ចំពោះម្សៅដោះគោប្រែម៉ាកណាក៏បានដែរណាបងប្អូនឥឡូវនេះយើងក៏យកកែវរបស់យើងមកដើម្បីយើងឆុងភេសជ្ជៈរបស់យើងដោយយើងដួសជាមួយនឹងម្សៅសូកូឡារបស់យើងនឹងចំនួន2ស្លាបព្រាក្រិតពេញៗមកបន្តបន្ទាប់យើងក៏បន្ថែមជាមួយនឹងម្សៅទឹកដោះគោចំនួន1ស្លាបព្រាក្រិតទៀតហើយយើងក៏ចាក់ទឹកក្តៅចំនួន100មីលីលីត្រចូលដើម្បីកូរឲ្យរលាយម្សៅសូកូឡាជាមួយនឹងម្សៅដោះគោយើងក៏កូរវាឲ្យរលាយចូលគ្នាអស់មកបន្តមកទៀតយើងក៏បន្ថែមជាមួយនឹងទឹកដោះគោខាប់ចន្លោះពី40មីលីលីត្រទៅ50មីលីលីត្រចំពោះទឹកដោះគោខាប់បងប្អូនចង់បានផ្អែមបន្ថែមជាងនឹងទៀតបងប្អូនអាចចូលចិត្តផ្អែមបន្ថយតាមតាមចំណងចំណូលចិត្តរៀងខ្លួនណាបងប្អូនអត់កំណត់ទេបន្តមកទៀតយើងក៏បន្ថែមជាមួយនឹងទឹកដោះគោស្រស់ Carnation ចន្លោះពី45មីលីលីត្រទៅ50មីលីលីត្រមកចាក់ចូលក្នុងនឹងហើយកូរវាឲ្យរលាយល្អរួចហើយយើងក៏យកកែវលេខ22មកដួសទឹកកកដាក់ឲ្យពេញមួយកែវនឹងមកបន្តមកយើងក៏ចាក់ល្បាយសូកូឡារបស់យើងចូលជាចុងក្រោយយើងក៏ដេកូរជាមួយនឹងពពុះទឹកដោះគោឬយើងយករ៉ាប់សាប់ពពុះដោះគោមកប្រើជាមួយនឹងដោះគោស្រស់ស្ទាំងសម្រាប់សាប់ពពុះយើងខ្លះសេដោះគោឲ្យតិចខ្លះសេកែវសាប់ពពុះឲ្យតិចបងប្អូនបានសាប់ទៅវាឡើងពពុះល្អរួចហើយយើងក៏ចាក់ពពុះដោះគោរបស់យើងចូលពីខាងលើនឹងមកជាចុងក្រោយយើងក៏រោយបន្ថែមជាមួយនឹងម្សៅសូកូឡាពីខាងលើនឹងទៀតមកដើម្បីដេកូរវាឲ្យមើលទៅវាស្រស់ស្អាតទាក់ទាញអញ្ចឹងណាឥឡូវនេះដែរសូកូឡាទឹកដោះគោសម្រាប់កែវលេខ22របស់យើងក៏បានរួចរាល់ហើយរសជាតិរបស់វាវិញគឺថាឈ្ងុយឆ្ងាញ់បងប្អូនដូច្នេះដែរបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានគ្រឿងផ្សំកាហ្វេឬក៏គ្រឿងផ្សំតែគុជអាចតាក់ទងបានខាងផេកដែលនាងខ្ញុំបានដាក់នេះសូមបងប្អូនជួយចុច Like Page ឬក៏ជួយ Subscribe Channel YouTube ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតអរគុណច្រើនអ្នកទាំងអស់គ្នា